ជំរាបសួរសូមស្វាគមន៍មកកាន់កម្មវិធី Coaching with Piseth បាទនៅក្នុងខ្សែវីដេអូទី4នេះអ្វីដែលខ្ញុំចង់លើកឡើងគឺបន្តអំពីខ្សែវីដេអូទី1ទី2និងទី3ដែលនិយាយអំពីការធ្វើសេចក្តីសម្រេចចិត្តនិងការធ្វើសេចក្តីសម្រេចចិត្តដើម្បីធ្វើការផ្លាស់ប្ដូរដើម្បីធ្វើឲ្យជីវិតរបស់យើងមានភាពល្អប្រសើរឡើងបាទអ្វីដែលខ្ញុំចង់ជម្រាបជូនក៏ដូចជាផ្ដល់នៅចំណេះដឹងជាគំនិតដើម្បីអស់លោកស្រីធ្វើការត្រិះរិះពិចារណានៅទីនេះគឺពាក់ព័ន្ធជាមួយនឹងឆន្ទៈនិងការសម្រេចចិត្តដើម្បីធ្វើឲ្យជីវិតរបស់យើងរស់នៅក្នុងកម្រិតមួយខ្ពស់ជាងមុន higher standard មានន័យថាធ្វើម៉េចឲ្យស្តង់ដាររបៀបរបបនៅក្នុងការរស់នៅរបស់យើងចំណេះដឹងរបស់យើងប្រាក់ចំណូលរបស់យើងការធ្វើការគ្រប់គ្រងអាជីវកម្មរបស់យើងបានល្អប្រសើរជាងមុនខ្ញុំចង់ចាប់ផ្ដើមជាមួយនឹងរឿងមួយដែលជារឿងពិតដែលខ្ញុំសិក្សារៀនសូត្រពី client របស់ខ្ញុំម្នាក់ដែលគាត់បានធ្វើដំណើរមកពីទីរួមខេត្តសៀមរាបហើយបានជួបខ្ញុំដោយសារតែគាត់ចង់ចាប់ផ្ដើមអាជីវកម្មថ្មីមួយដោយសារតែក្រុមអតិថិជនដែលខ្ញុំបានផ្ដល់នៅការ coaching កន្លងមកពួកគាត់ទាំងអស់សុទ្ធសឹងបានចាប់ផ្ដើមអាជីវកម្មហើយអ្វីដែលល្អនោះគឺតាំងពីការចាប់ផ្ដើមរហូតមកដល់ពេលនេះខ្ញុំមិនទាន់មានភាពបរាជ័យជាមួយនឹងការបង្វឹកទៅដល់អតិថិជនណាមួយនោះឡើយអញ្ចឹងបានជាខ្ញុំមានអតិថិជនម្នាក់ដែលគាត់មកពីសៀមរាបបន្ទាប់ពីជួបខ្ញុំបានរយៈពេលប្រហែលជាជិត1ម៉ោងគាត់បានសម្រេចចិត្តដើម្បីទទួលយកនៅកម្មវិធី coaching របស់ខ្ញុំដែលមានថេរវេលា6ខែហើយគាត់មានការបដិញ្ញាចិត្តខ្ពស់ដោយសារតែគាត់សម្រេចចិត្តនៅក្នុងការធ្វើដំណើរពីសៀមរាបមកភ្នំពេញរៀងរាល់មួយសប្តាហ៍ម្ដងដើម្បីជួបខ្ញុំដើម្បីទទួលបាននូវការបង្វឹកចឹងមានន័យថាក្នុងរយៈពេល6ខែគាត់ត្រូវធ្វើដំណើររៀងរាល់សប្តាហ៍ដើម្បីមកជួបខ្ញុំមកដល់ពេលនេះនៅពេលដែលខ្ញុំបានជួបគាត់នៅពេលដែលខ្ញុំស្ដាប់សម្ដីស្ដាប់ភាសាដែលគាត់និយាយខ្ញុំដឹងថាតើអនាគតរបស់គាត់គឺជាមនុស្សប្រភេទណាគាត់គឺជាមនុស្សម្នាក់ដែលពីមួយថ្ងៃទៅមួយថ្ងៃគាត់ raise standard នៃការរស់នៅរបស់គាត់ raise standard នៃការអនុវត្តការងាររបស់គាត់ហើយគាត់សម្លឹងឃើញ higher purpose នៃជីវិតរបស់គាត់មានន័យថាកម្រិតខ្ពស់នៃជីវិតរបស់គាត់នៃគោលបំណងនៃជីវិតរបស់គាត់ដោយសារគាត់ចង់បានទទួលនូវភាពជោគជ័យច្រើនជាងមុនទទួលបានប្រាក់ចំណូលច្រើនជាងមុនដោយសារតែគាត់មើលឃើញថាគាត់មានអ្វីមួយដែលគាត់អាចផ្ដល់ជូនទៅដល់ប្រជាពលរដ្ឋកម្ពុជារបស់យើងហើយគាត់បានធ្វើកន្លងមកហើយគឺគាត់បានជួយអ្នកផ្សេងទៀតដែលគាត់ស្គាល់ជួយមនុស្សផ្សេងទៀតដែលគាត់ធ្វើការជាមួយឲ្យមានភាពល្អប្រសើរតាមរយៈការផ្ដល់ការគាំទ្រក៏ដូចជាការផ្ដល់នូវគំនិតល្អការបង្ហាញឬក៏ទ្រព្យធនដែលគាត់អាចមានលទ្ធភាពធ្វើទៅបានបាទនៅទីនេះខ្ញុំនឹកឃើញដល់សម្ដីមួយដែលលោកT.H. បាននៅក្នុងកម្មវិធី The Millionaire Mind Intensive គាត់តែងតែនិយាយថា Give me 5 minutes I can predict the future of your financial success for the rest of your life អញ្ចឹងគាត់ថាបើសិនជាគាត់ប្រើពេលតែ5នាទីជាមួយនរណាម្នាក់គាត់អាចទស្សន៍ទាយដឹងមើលថាតើភាពជោគជ័យនៃផ្នែកហិរញ្ញវត្ថុរបស់យើងមានកម្រិតណាយើងអាចស្ដាប់ភាសារបស់គាត់យើងអាចមើលទឹកមុខគាត់យើងអាចអាននៅអារម្មណ៍អាននៅបេះដូងអាននៅខួរក្បាលរបស់គាត់ដោយសារអ្នកធ្វើជា coach យើងត្រូវរៀនជំនាញមួយគឺជំនាញនៅក្នុងការអានមនុស្សជំនាញនៅក្នុងការសិក្សាអំពីចិត្តសាស្ត្ររបស់មនុស្សអញ្ចឹងនៅទីអ្វីដែលខ្ញុំចង់ចែករំលែកគឺខ្ញុំចង់សួរជាសំណួរថាតើអស់លោកស្រីមានអ្វីមួយដែលអស់លោកស្រីចង់ធ្វើការអភិវឌ្ឍចង់ធ្វើការសម្រេចចិត្តចង់ធ្វើសកម្មភាពដែលអាចធ្វើឲ្យអស់លោកស្រីរស់នៅក្នុងកម្រិតមួយខ្ពស់ជាងអ្វីដែលអស់លោកស្រីធ្លាប់រស់នៅធ្វើឲ្យកម្រិតប្រាក់ចំណូលរបស់លោកស្រីល្អច្រើនជាងមុនធ្វើឲ្យកម្រិតនៃភាពសប្បាយរីករាយនៃទទួលបាននៅសេចក្តីស្ងប់ផ្លូវចិត្ត
ល្អច្រើនជាងមុនតើអ្វីមួយដែលលោកស្រីចាំបាច់ត្រូវតែធ្វើដែលធ្វើឲ្យជីវិតរបស់លោកស្រីមានភាពល្អប្រសើរជាងមុនអ្វីដែលសំខាន់គឺយើងចាំបាច់ត្រូវតែបន្តនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តដើម្បីឲ្យជីវិតរបស់យើងល្អប្រសើរនៅពេលដែលយើងធ្វើសេចក្តីសម្រេចចិត្តកាន់តែច្រើនធ្វើឲ្យយើងពូកែនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តអញ្ចឹងបានជាអ្វីមួយដែលខ្ញុំមើលឃើញចេញពីអតិថិជនរបស់ខ្ញុំរូបនឹងគឺគាត់គឺជាមនុស្សដែលហ៊ានសម្រេចចិត្តបាទមនុស្សភាគច្រើននៅពេលដែលនិយាយថាដើម្បីបងទទួលបាននូវការបង្វឹកពីខ្ញុំបងត្រូវតែធ្វើដំណើរមកជួបខ្ញុំរៀងរាល់សប្តាហ៍ដោយសារតែ best practice ដែល coach គាត់ធ្វើហើយធ្វើឲ្យ client របស់គាត់ទទួលបានភាពជោគជ័យគឺធ្វើជាមួយគ្នាបានន័យថាទទួលបាននូវការបង្វឹករៀងរាល់មួយសប្តាហ៍ម្ដងអញ្ចឹងធ្វើឲ្យភាពជោគជ័យរបស់គាត់លឿនបាទហើយមួយទៀតដូចលោក Bill Gates ហើយនិងលោក CEO របស់ Google គាត់និយាយថា everyone needs a coach អញ្ចឹងបើសិនជាយើងចង់ធ្វើឲ្យជីវិតរបស់យើងល្អប្រសើរពីមួយថ្ងៃទៅមួយថ្ងៃយើងត្រូវការ coach អញ្ចឹង client របស់ខ្ញុំគាត់សម្រេចចិត្តដើម្បីទទួលបាននូវការបង្វឹកដោយខ្ញុំដែរនៅពេលដែលខ្ញុំចាប់ផ្ដើមបង្វឹកអតិថិជនរបស់ខ្ញុំរៀងរាល់មួយសប្តាហ៍ម្ដងខ្ញុំសួរសំណួរខ្លួនឯងថាតើបើសិនជាខ្ញុំបង្វឹកគាត់មួយសប្តាហ៍ម្ដងហើយខ្លួនឯងរៀនមួយសប្តាហ៍ម្ដងដែរតើខ្ញុំមានលទ្ធភាពគ្រប់គ្រាន់ដើម្បីបង្វឹកគាត់ដែរឬក៏អត់ដូច្នេះហើយបានជារៀងរាល់ថ្ងៃខ្ញុំទទួលបាននូវការបង្វឹករៀងរាល់ថ្ងៃខ្ញុំ sign up ចុះឈ្មោះរៀនជាមួយនឹងគ្រូ 3-4 នាក់បាទដោយសារតែមានកម្មវិធីឆ្លាស់ថ្ងៃគ្នារៀងពីមួយពេលទៅមួយពេលដូច្នេះហើយខ្ញុំបានធ្វើការ sign up ដើម្បីទទួលបាននូវការបង្វឹករៀងរាល់ថ្ងៃទោះបីតាមរយៈ call ក្តីទោះបីតាមរយៈ virtual coaching ក្តីគឺខ្ញុំដាច់ខាតត្រូវតែទទួលបាននូវការបង្វឹករៀងរាល់ថ្ងៃដើម្បីអីធ្វើឲ្យខ្ញុំល្អប្រសើរលូតលាស់រីកចម្រើនពីមួយពេលទៅមួយពេលនៅពេលដែលអតិថិជនរបស់ខ្ញុំជួបខ្ញុំកាលពីសប្តាហ៍មុនគាត់ជួបខ្ញុំនៅសប្តាហ៍នេះគាត់ទទួលដឹងគាត់មានអារម្មណ៍ថា wow my coach is better ហើយពិតប្រាកដខ្ញុំតែងតែនិយាយពិសេសគ្រូរបស់ខ្ញុំជាច្រើនគាត់តែងតែឲ្យខ្ញុំនិយាយថា every day and every way I become better and better every day and every way I become stronger and stronger បាទអញ្ចឹងខ្ញុំនិយាយរៀងរាល់ថ្ងៃដើម្បី program ខួរក្បាលរបស់ខ្ញុំដើម្បីខ្ញុំប្រឹងដើម្បីខ្ញុំសិក្សាដើម្បីខ្ញុំអភិវឌ្ឍខ្លួនដើម្បីខ្ញុំអនុវត្តនៅក្នុងការគ្រប់គ្រងអាជីវកម្មនៅក្នុងការគ្រប់គ្រងការធ្វើវីដេអូរបស់ខ្ញុំឲ្យបានល្អជាងមុនព្រោះអ្វីដែលសំខាន់ coach មិនមែនត្រឹមតែចេះដឹងបែបទ្រឹស្ដីនោះទេគឺយើងត្រូវចេះនៅក្នុងការអនុវត្តយើងត្រូវផលិតនៅអ្វីមួយបាននៅក្នុងជីវិតដើម្បីយើងបង្ហាត់បង្ហាញអ្នកដទៃបានអញ្ចឹងសំណួរសម្រាប់អស់លោកស្រីនៅពេលនេះតើអ្វីមួយដែលលោកស្រីចាំបាច់ត្រូវតែធ្វើឲ្យល្អជាងមុនដើម្បីធ្វើឲ្យជីវិតរបស់លោកស្រីល្អប្រសើរជាងមុនតើអ្វីមួយដែលអស់លោកស្រីដាច់ខាតត្រូវតែមានវិន័យត្រូវតែមានទម្លាប់នៅក្នុងការធ្វើរៀងរាល់ថ្ងៃឬក៏រៀងរាល់សប្តាហ៍ឬក៏រៀងរាល់ខែដើម្បីធ្វើឲ្យជីវិតរបស់លោកស្រីល្អប្រសើរជាងមុនប្រាក់ចំណូលកើនជាងមុនបាទនៅពេលនេះខ្ញុំបាទសូមអរគុណច្រើនសម្រាប់អស់លោកស្រីដែលបានបន្តការគាំទ្រមកដល់ coaching with Piseth Kham program ដែលខ្ញុំផ្ដល់ជូនដោយមិនចាំបាច់អស់លោកស្រីបង់ថ្លៃបាទដោយសារអតិថិជនរបស់ខ្ញុំគាត់បង់រហូតដល់ជាង 1000 ក្នុងមួយខែដើម្បីជួបខ្ញុំសម្រាប់អស់លោកស្រីខ្ញុំផ្ដល់ជូនដោយមិនចាំបាច់បង់ថ្លៃហើយដើម្បីទទួលបាននូវការបង្វឹកតាមរយៈ online តាមរយៈ Facebook ឬក៏ YouTube ដូចនេះម្ដងហើយម្ដងទៀតអស់លោកស្រីអាច like page របស់ខ្ញុំគឺ Kham Piseth page នៅលើ Facebook ហើយជួយ Subscribe ចូលទៅកាន់ YouTube របស់ Piseth Kham ឬក៏ Kham Piseth បាទដើម្បីទទួលបាននៅការបង្វឹកបន្តហើយលើពីនេះទៀតបើសិនជាអស់លោកស្រីមានបំណងនៅក្នុងការជួបខ្ញុំឬក៏ទទួលបាននូវការបង្វឹកពីខ្ញុំបាទអាចទំនាក់ទំនងមកក្រុមការងាររបស់ខ្ញុំឬក៏ comment នៅក្រោមវីដេអូនេះដើម្បីឲ្យក្រុមការងាររបស់ខ្ញុំទំនាក់ទំនងទៅបាទនៅពេលនេះខ្ញុំបាទ Kham Piseth សូមអរគុណច្រើនហើយជូនពរឲ្យអស់លោកស្រីជួបតែសេចក្តីសុខសេចក្តីចម្រើនដោយសារជីវិតរបស់ខ្ញុំទទួលបាននូវការជំរុញលើកទឹកចិត្តដោយសារតែភាពរីកចម្រើនរបស់លោកស្រីបាទនៅពេលនេះខ្ញុំបាទ Kham Piseth អរគុណច្រើននិងសូមជម្រាបលា